ញ្ហាកូនប្តឹងឪពុកបង្កើតអញ្ចឹងលោកពូថាប៉ះទេខ្ញុំបាទឈ្មោះម៉ៃសរឿងដីដែលកូនប្តឹងខ្ញុំដូចជាហួហេតុពេកហើយកូនបង្កើតរួមគ្នាប្តឹងឪពុកម្តាយចង់ទៅអាជ្ញាធរមូលដ្ឋានថាបានយកដីគេដូនតាលក់ប៉ុន្តែឪពុកម្តាយបដិសេធទាំងស្រុងមានកូនប្រុស2នាក់ដាច់ចិត្តប្តឹងឪពុកបង្កើតនិងម្តាយចង់ទៅសាលាឃុំសំបូរមាសស្រុកមុខកំពូលរហូតដល់ថ្នាក់ខេត្តថែមទាំងឲ្យសារព័ត៌មាន5អង្គភាពធ្វើការផ្សព្វផ្សាយរឿងលក់ដីចែកកូនកូនមិនស្មើភាពគ្នាហើយចោទឪពុកថាបានយកដីគេជីដូនយកទៅលក់ប៉ុន្តែឪពុកសូមធ្វើការបដិសេធថាជារឿងមិនពិតនោះទេដីដែលប្រពន្ធចង់លក់គឺជាដីដែលប្រពន្ធចង់ទិញពីបងស្រីបង្កើតបែរជាទៅប្តឹងគាត់វិញសូមអាជ្ញាធរនិងសមត្ថកិច្ចពាក់ព័ន្ធជាពិសេសលោកតុលាការជួយរកយុត្តិធម៌ឲ្យរូបគាត់ជាឪពុកចាស់ជរានេះផងលោកម៉ៃសរឿងអាយុ71ឆ្នាំរស់នៅក្នុងភូមិពោមង្គលសង្កាត់ព្រៃភ្នៅខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញបានរៀបរាប់ថាកាលពីអំឡុងឆ្នាំ1979លោកបានប្រពន្ធឈ្មោះទៀងកងនៅក្នុងភូមិក្រោលគោឃុំសំបូរមាសស្រុកមុខកំពូលខេត្តកណ្ដាលក្នុងអំឡុងឆ្នាំ1980មានកូនប្រុសម្នាក់ឈ្មោះរឿងរំកើតតន់ក្រៅពីនោះពួកគាត់កើតមិនតន់ទេលោកម៉ៃសរឿងរៀនដីបន្ថែមបាន30អាទៀតហើយអាស្រ័យផលចិញ្ចឹមជីវិតលុះរហូតដល់ឆ្នាំ1988រូបលោកបានលែងលះគ្នាជាមួយឈ្មោះទៀងកងហើយបានប្រគល់ដីទំហំ30អាទៅឲ្យប្រពន្ធដើមកាន់កាប់ធ្វើស្រែរហូតចំណែកដីទំហំ40អាលោកម៉ៃសរឿងបានលក់ទៅឲ្យអ្នកប្រមូលទិញក្នុងអំឡុងឆ្នាំ2015ដោយ1ម៉ែត្រការ៉េបានតម្លៃ2ដុល្លារសរុបបាន8000ដុល្លារលោកបានហៅកូនកូនប្រពន្ធដើមមកដើម្បីចែកលុយដោយម្នាក់ម្នាក់ទទួលបាន1600ដុល្លារខ្លះទៀតទទួលបាន1300ដុល្លារសរុបកូន5នាក់លោកចំណាយអស់ប្រាក់7100ដុល្លារទៅហើយទុកខ្លួនឯងនៅសល់តែ900ដុល្លារតែប៉ុណ្ណោះដោយនិយាយប្រាប់កូនកូនថាឪពុកគ្មានគេអាករណាចែកកូនកូនទៀតទេបាទដីដែលខ្ញុំគ្រប់គ្រងក្នុងឆ្នាំចន្លោះឆ្នាំ79ហ្នឹងគឺដីតែ40អារទេបាទហើយក្នុងឆ្នាំ2015ហ្នឹងខ្ញុំបានលក់ចែកកូនកូនរឿងប្រាក់ហ្នឹងបាន1600ហើយរឿងសម្បូរនឹង1600រឿងសម្បត្តិ1300រឿងធារី1300រឿងសុផល1300អស់7100ហើយដីនេះខ្ញុំលក់បានតែ8000នេះក្នុង40អាក្នុងឆ្នាំ2015ខ្ញុំចែកកូនស្រីឆ្លើយថាចាស់កូនប្រុសបានឆ្លើយថាបានចាប់តាំងពីពេលនោះមកមិនមានរឿងអ្វីកើតឡើយលោកម៉ៃសរឿងបន្តថារឿងដែលកូនប្រុសចំនួន2នាក់ដាក់ពាក្យបណ្ដឹងលោកថាបានយកដីគេជីដូនលក់នោះវាជារឿងមិនពិតនោះទេម្ដាយចុងទិញពីបងស្រីបង្កើតប្រពន្ធចុងក៏បានឲ្យលុយទៅលោកម៉ៃសរឿងត្រូវជាប្តីគាត់មួយចំនួនដើម្បីទុកប្រើប្រាស់ទៅតាមតម្រូវការគាត់រីឯលោកម៉ៃសរឿងលុយដែលប្រពន្ធចុងឲ្យក៏បានហៅកូនកូនប្រពន្ធដើមមកចែកក្នុង1អ្នកទទួលបាន1600ដុល្លារឈ្មោះរឿងសុភ័ក្រឪពុកឲ្យ2000ដុល្លារប៉ុន្តែគាត់បដិសេធមិនយកនេះហើយទឹកចិត្តឪពុកអាណិតកូនកូនចុងក្រោយកូនប្រុស2នាក់រួមគ្នាប្តឹងឪពុកបង្កើតទៅវិញមិនមានដីគេបន្សល់ទុកទៀតឡើយកូនប្រពន្ធដើមលោកម៉ៃសរឿងបានដាក់ពាក្យបណ្ដឹងនោះគឺជាដីខាងប្រពន្ធក្រោយរបស់លោកបានទិញពីបងស្រីបង្កើតរបស់គាត់ក្នុងតម្លៃ3ជីមាសដោយមានការអភិវឌ្ឍនៅតំបន់នោះប្រពន្ធចុងលោកក៏បានលក់ដីនោះទៅឲ្យថៅកែអ្នកដែលមានលុយដោយបានចែកកូនកូនចុងរបស់លោកម៉ៃសរឿងក្នុងមួយអ្នកទទួលបាន20000ដុល្លារលោកបន្តថែមថាដោយមានក្តីអាណិតដល់កូនកូនប្រពន្ធដើមបានហៅកូនកូនទាំង5នាក់ឲ្យលុយក្នុងមួយនាក់ទទួលបាន1600ដុល្លាររឿងសុភ័ក្របាន2000ដុល្លារប៉ុន្តែគាត់បដិសេធមិនយកឈ្មោះរឿងសុភ័ក្រនិងរឿងសុផលរួមគ្នាប្តឹងឪពុកនិងម្តាយចុងជាបន្តបន្ទាប់បានចោទលក់ដីគេជីដូនទាំងកំរោលទៅវិញរឿងកូនកូនដើមប្តឹងលោកនិងប្រពន្ធក្រោយនេះលោកសូមធ្វើការបដិសេធទាំងស្រុងហើយមូលហេតុឯងគាត់ចេះតែចោះព័ត៌មានតែគាត់ចោះព័ត៌មានពិតទេគាត់ចោះអត់ពិតទេ
មិនពាក់ព័ន្ធគ្នាឡើយមិនតែប៉ុណ្ណោះកូនកូនប្រពន្ធដើមរបស់លោកបានធ្វើការផ្សព្វផ្សាយរឿងនេះតាមបណ្ដាញសង្គមនិងសារព័ត៌មានធ្វើឲ្យប៉ះពាល់ដល់កិត្តិយសសេចក្តីថ្លៃថ្នូរក្នុងនាមជាឪពុកដែលខិតខំចិញ្ចឹមបីបាច់ថែរក្សាកូនតាំងពីតូចរហូតដល់ធំហើយបែរជាមកប្តឹងនិងផ្សាយបរិហាកេរឪពុកទៅវិញខណៈដែលពួកគាត់បានទទួលលុយនិងមានការឯកភាពគ្នាទៀតផងជាចុងក្រោយលោកម៉ៃសរឿងជាឪពុកធ្វើការសំណូមពរដល់អាជ្ញាធរនិងសមត្ថកិច្ចជាពិសេសមន្ត្រីថ្នាក់ខេត្តកណ្ដាលមេត្តាពិនិត្យនិងស្រាវជ្រាវក្នុងសំណុំរឿងនេះផងដែលកូនទាំងពីរនាក់របស់លោកបានប្តឹងមួយវិញទៀតសូមសំណូមពរដល់អៃដាមណេតភត្រារដ្ឋមន្ត្រីក្រសួងព័ត៌មានមេត្តាពិនិត្យមើលការផ្សព្វផ្សាយរបស់គេហទំព័រចំនួន5អង្គភាពដែលផ្សាយបរិហាកេរលោកនិងប្រពន្ធជារឿងមិនពិតនោះទេធ្វើឲ្យប៉ះពាល់ដល់កិត្តិយសសេចក្តីថ្លៃថ្នូររបស់លោកនិងប្រពន្ធក្រោយរបស់លោកខ្លាំងណាស់ខ្ញុំសូមសំណូមពរដល់ថ្នាក់លើសូមមេត្តាជួយរកយុត្តិធម៌ខ្ញុំផងដោយសារកូនចោទខ្ញុំថាខ្ញុំនឹងលក់របបរបស់កូនពួកខ្ញុំជាឪពុកខ្ញុំកើតមុនខ្ញុំដឹងខ្ញុំចេះគ្រប់គ្រងកូនខ្ញុំសូមឲ្យថ្នាក់លើជួយរកយុត្តិធម៌ខ្ញុំផងជាងនេះទៅទៀតសូមឲ្យម្ចាស់សមីអង្គភាពទាំង5ដែលបានផ្សាយមេត្តាលុបព័ត៌មានដែលបានផ្សាយកន្លងមកដើម្បីកុំឲ្យមានការភន់ច្រឡំដោយក្តីអនុគ្រោះព្រោះរឿងនេះមិនពិតទេសូមអៃដាមរដ្ឋមន្ត្រីមេត្តាចាត់វិធានការផ្លូវច្បាប់ចំពោះអង្គភាពព័ត៌មានណាដែលផ្សព្វផ្សាយគ្មានការពិតនិងគ្មានវិជ្ជាជីវៈគាត់ប្តឹងបន្តបន្ទាប់ជួនកាលគាត់ចោទខ្ញុំថាគាត់កើតមកទាន់របបហើយយើងយករបបវាលក់តែគាត់ទាន់ទេឬគាត់អត់ទាន់ទេគាត់ថាគាត់កើតឆ្នាំ80ប៉ុន្តែខ្ញុំកូនខ្ញុំមួយទៀតដែលកើតជាបងអាប្រាក់ហ្នឹងរឿងប្រាក់ហ្នឹងបាទគាត់អត់ទាន់ទេដោយមូលហេតុអីដី40អាហ្នឹងខ្ញុំបានលក់ហើយចែកកូនទាំង5នាក់ហ្នឹងអស់ហើយគ្រប់កូន5នាក់មុនហ្នឹងអត់កូនក្រោយទេដីមួយកន្លែងទៀតដីស្រែខ្នងទួលដែលជាដីកែរបស់ម្ដាយខ្ញុំតែម្ដាយខ្ញុំគាត់លក់ឲ្យគេក្នុងឆ្នាំ93បាត់ហើយណាលក់បាត់ហើយបាទយួនសរិននេះប្រពន្ធខ្ញុំបច្ចុប្បន្ននេះបានទៅតាក់តងជាមួយបងគេសុំចែកដីនឹងយកមកវិញដីដែលពាក់ព័ន្ធនេះដែលកូនប្តឹងថាជាកែរបស់ជាដូនចតាខ្ញុំប្រមូលលក់ហ្នឹងអានឹងហើយដីនឹងហើយដែលយួនណែមគាត់ទិញពីម្ដាយខ្ញុំបង្កើតព្រោះអីវាប្តឹងដោយសារអីអាដីខ្ញុំ40អាខ្ញុំលក់ចែក2015ហ្នឹងមានរឿងរ៉ាវណាស់ស្ងាត់រហូតហ្នឹងបាទតែដល់មកផ្ទុះអាដីក្រោយនេះដែលប្រពន្ធខ្ញុំនេះគ្រប់ខងនេះមិនតបមកទៀតមែនគ្រប់ខងផងយួនណែមហ្នឹងប្រពន្ធពេលគាត់លក់មកឲ្យប្រពន្ធខ្ញុំប្រគល់ឲ្យយួនណែមគ្រប់គ្រង28ឆ្នាំបាទចាប់93មកប្រពន្ធខ្ញុំមកលក់នៅឆ្នាំ2021លក់ឲ្យតកែចុះហេតុអីក៏រឿងប្រាក់ថាដីហ្នឹងក៏ជាដីរបស់គេអីណាពីណានោះមកពី79មកតើមិនដឹងរឿងហ្នឹងវាចេះតែថាទេពួកអីគេ79ឯណាមាននៅហ្នឹងបើម៉ែលុបបាត់ហើយហ្នឹងមិនមែនរបបមិនអីផងហ្នឹងម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក